កម្ពុជាមានសុខសុភៈបានដល់ចេញពីផលិតកម្មថោនអរិយៈពេលជាចរន្តខែធ្វើឲ្យមហាជនទន្ទឹងរង់ចាំមើលថាតើមេសុខសុភៈនឹងដើរចូលផលិតកម្មហងមាសដែលឬយ៉ាងណាប៉ុន្តែផ្ទុយពីការគិតរបស់មហាជនមេសុខសុភៈបានចូលផលិតកម្មរាមដែលជាររបស់ស្រីអូនសម្រាប់ធម្មជាតិ ដល់ចូលក្នុងផលិតកម្មថ្មីដើម្បីបំរើអារម្មណ៍បងប្អូនអ្នកគាំទ្រផងដែរកាន់តែធ្វើឲ្យមហាជនចង់ដឹងអំពីតម្លៃខ្លួនមេសុខសុភៈពេលដែលចូលក្នុងផលិតកម្មថ្មីនេះតម្លៃខ្លួនរបស់មេសុខសុភៈគឺហក់ឡើងរាប់ម៉ឺនដុល្លារក្នុងមួយខែដោយចាប់ពីពេលនេះតទៅ យើងនឹងរងចាំមើលទាំងអស់គ្នាថាតើស្នាដៃថ្មីរបស់មេសុខសុភៈក្នុងផលិតកម្មរាមរបស់បងស្រីអូននឹងទទួលបានការគាំទ្រខ្លាំងដែរឬទេដែលប័ត្រត្រឡំរបស់មេសុខសុភៈទៅតែចាញ់ក៏មានសន្ទុះគាំទ្រមិនធម្មតាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា